ប្រិយមិត្តជាទីមេត្រីម៉ាស៊ីនដេរសម្លៀកបំពាក់គឺមានសារៈសំខាន់ណាស់ក្នុងការដេរសម្លៀកបំពាក់ដែលយើងស្លៀកពាក់នាពេលបច្ចុប្បន្នមកនេះបាទលោកអ្នកដឹងទេថាម៉ាស៊ីនដេរសម្លៀកបំពាក់នេះត្រូវបានបង្កើតឡើងដំបូងតាំងតែពីឆ្នាំណាដោយអ្នកវិទ្យាសាស្ត្ររូបណាបាទជាការពិតណាស់ម៉ាស៊ីនដេរត្រូវបានបង្កើតឡើងដំបូងនៅឆ្នាំ1830ដោយអ្នកវិទ្យាសាស្ត្រជនជាតិបារាំងម្នាក់ឈ្មោះថាបាតេលឺមីទីម៉ង់នីញេ